ប្រធានាធិបតីថ្មីឥណ្ឌូនេស៊ីត្រកូលនយោបាយរះចេញពីប្រមុខយោធាលោកប្រូប៊ូវូស៊ូប៊ីយ៉ាតូដែលនឹងក្លាយជាប្រធានាធិបតីឥណ្ឌូនេស៊ីនៅខែតុលាខាងមុខនេះគឺជាអ្នកនយោបាយឥណ្ឌូនេស៊ីដែលមានប្រវត្តិជាឧត្តមសេនីយ៍ចំនួនទី3របស់ប្រជាជាតិដែលមានប្រជាពលរដ្ឋច្រើនជាងគេបំផុតនៅអាស៊ានបន្ទាប់ពីមេដឹកនាំផ្ដាច់ការស៊ូហាតូនិងលោកស៊ូស៊ីឡុងបេមបានយូដូយូណូលោកប្រាប៊ូវូដែលមានអាយុ72ឆ្នាំត្រូវបានគេដឹងថាគឺជាអិសរាជននយោបាយដែលមានប្រភពមកពីគ្រួសារត្រកូលអិសរាជនមួយរូបរបស់ប្រជាជាតិនេះហើយលោកក៏ជាអតីតកូនប្រសាររបស់លោកស៊ូហាតូផងដែរនៅឆ្នាំ1998នៅពេលដែលលោកស៊ូហាតូត្រូវបណ្ដេញចេញពីអំណាចលោកប្រាប៊ូវូត្រូវបានរំសាយចេញពីយោធាហើយក្រោយមកត្រូវបានហាមប្រាមមិនឲ្យចូលសហរដ្ឋអាមេរិកដោយសារតែការចោទប្រកាន់ថាប្រព្រឹត្តការរំលោភសិទ្ធិមនុស្សលោកបានបញ្ចប់ការសិក្សាពីបណ្ឌិតសភាយោធាឥណ្ឌូនេស៊ីក្នុងឆ្នាំ1970ហើយភាគច្រើនបានបម្រើការងារនៅក្នុងកងកម្លាំងពិសេសរហូតដល់គាត់ត្រូវបានតែងតាំងឲ្យដឹកនាំទីបញ្ជាការដ្ឋានយុទ្ធសាស្ត្ររហូតត្រូវបានចាក់ចេញពីយោធាមួយរយៈនៅដើមឆ្នាំ2008លោកបានបង្កើតគណៈបកជីរិនត្រាហើយនៅក្នុងការបោះឆ្នោតឆ្នាំ2009លោកបានប៉ុនប៉ងប្រកួតប្រជែងតំណែងអនុប្រធានាធិបតីប៉ុន្តែបរាជ័យក្រោយមកលោកបានបង្កើនមហិច្ឆតានយោបាយប្រជែងតំណែងប្រធានាធិបតីនៅឆ្នាំ2014និង2019តែនៅចាញ់ដៃលោកជូកូវីដូដូតែលោកបានក្លាយជារដ្ឋមន្ត្រីក្រសួងការពារជាតិរហូតដល់ការបោះឆ្នោតថ្មីកាលពីដើមឆ្នាំទើបលោកឈ្នះឆ្នោតហើយត្រៀមធ្វើជាប្រធានាធិបតីដែលគ្រោងនឹងចូលការិយាល័យនាថ្ងៃទី20ខែតុលាខាងមុខនេះលោកប្រាប៊ូវូគឺជាកូនប្រុសម្នាក់របស់លោកស៊ូមីត្រូព្យូយូហាឌីកូស៊ូមូដែលជាសិទ្ធិវិទូម្នាក់ដែលបានបម្រើការជាអតីតរដ្ឋមន្ត្រីរបស់ប្រធានាធិបតីស៊ូកាណូនិងជារដ្ឋមន្ត្រីក្រសួងស្រាវជ្រាវនិងបច្ចេកវិទ្យារបស់លោកស៊ូហាតូលោកមានបងប្អូន5នាក់ស្រី2នាក់ប្រុស3នាក់តែប្អូនប្រុសរបស់លោកម្នាក់បានស្លាប់សម័យប្រឆាំងនឹងជប៉ុនបងប្រុសនិងបងស្រីទាំងពីររបស់លោកគឺសុទ្ធតែអ្នកដែលមានឥទ្ធិពលខាងផ្នែកសេដ្ឋកិច្ចនៅក្នុងប្រទេសនិងពិភពពាណិជ្ជកម្មក្រៅប្រទេសបងប្រុសរបស់លោកគឺជាអ្នកជំនួយដែលមានបំផុតមួយរូបនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលមានទ្រព្យសម្បត្តិទូទាំងពិភពលោកចាប់ពីប្រទេសឥណ្ឌូនេស៊ីដល់អឺរ៉ុបនិងអាមេរិកខាងជើងក្រុមគ្រួសាររបស់លោកមានប្រវត្តិមិនធម្មតាបែបនេះគឺក្រោយពេលដែលឪពុករបស់លោកមានទស្សនៈផ្ទុយគ្នានឹងលោកស៊ូកាណូដែលជាមេដឹកនាំឥណ្ឌូនេស៊ីដំបូងគេហើយបាននិរទេសនយោបាយនៅប្រទេសសិង្ហបុរីហើយបន្តនៅប្រទេសម៉ាឡេស៊ីថៃស្វីសនិងចក្រភពអង់គ្លេសប៉ុន្តែលោកប្រាប៊ូវូអាចឈរជើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីដោយសារតែលោករៀបការជាមួយនឹងកូនស្រីទី2របស់លោកស៊ូហាតូដែលជាមេដឹកនាំដ៏មានឥទ្ធិពលរបស់ឥណ្ឌូនេស៊ីលោកប្រាប៊ូវូបានសិក្សានៅវិទ្យាស្ថានវិកតូរីានៅក្នុងទីក្រុងកូឡាឡាំពួរហើយបានភៀសខ្លួនជាមួយក្រុមគ្រួសាររស់នៅក្នុងទីក្រុងឡុងដែលជាកន្លែងដែលលោកបានចូលរៀននិងបានបញ្ចប់ការសិក្សាពីសាលាអាមេរិកក្រោយមកឪពុករបស់លោកក៏បានលើកទឹកចិត្តកូនប្រុសរបស់គាត់ឲ្យចូលរៀននៅសាលាយោធានៅក្នុងប្រទេសរហូតដល់មានឱកាសរៀបអាពាហ៍ពិពាហ៍ជាមួយនឹងកូនស្រីរបស់លោកស៊ូហាតូគឺលោកស្រីស៊ីទីហេឌីអាទីហារីយ៉ាឌីនៅក្នុងឆ្នាំ1983ដែលបានលះលែងនឹងគ្នាកាលពីឆ្នាំ1998ដែលបានបន្សល់ទុកកូនប្រុសម្នាក់ប៉ុន្តែរូបគេមិនចាប់អារម្មណ៍នឹងឆាកនយោបាយឡើយគឺបែរជាចាប់អារម្មណ៍កិច្ចការចេញមុខទៅវិញ